សួស្តីថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយបង្ហាញពីរបៀបទាញយកបទចម្រៀងនៅក្នុង YouTube រួចដាក់វាចូលទៅក្នុង Music App នៅលើឧបករណ៍របស់លោកអ្នកជាដំបូងឧបករណ៍របស់លោកអ្នកត្រូវជេប្រេកជាមុនសិនរួចយើងចូល CD ធ្វើការសើចនៅ Twitch មួយគឺ YouTube plus plus ធ្វើការដំឡើងវាចំពោះ trick នេះផងដែរក៏វាអាចដំណើរការនៅលើ iOS ណានបានផងដែរយើងចូលទៅកាន់កម្មវិធី YouTube ធ្វើការសើចនៅបទចម្រៀងដែលយើងចង់ទាញយកនៅខាងស្ដាំដៃនេះយើងឃើញមានប៊ូតុង download យើងបើលើវានោះវានឹងមានជម្រើសជាច្រើនយើងជ្រើសរើសបើយើងចង់ទាញយកជា MP3 យើងជ្រើសយក audio ចំណែកឯសញ្ញាព្រួញចុះក្រោមដែលនៅខាងលើនេះគឺជាកន្លែងផ្ទុកសម្បត្តិចម្រៀងដែលយើងបានទាញយកដើម្បីអាចយកប័ណ្ណចម្រៀងដែលយើងទាញយកបាញ់មិនដាក់ចូលទៅក្នុង Music App បានយើងតាមទៅលើចំណុច3ដែលនៅខាងស្ដាំនេះ Import Music នៅខាងលើនេះយើងឃើញមានប៊ូតុង import យើងប៉ះលើវានោះវាធ្វើការ import បទចម្រៀងដែលយើងទាញយកបាញ់មិញចូលទៅកាន់កម្មវិធី music យើងចូលទៅកាន់កម្មវិធី music my music នេះគឺជាបទចម្រៀងដែលយើងបានទាញយកបាញ់មិញនេះរលីយខ្លាយជាពេលផងហើយពីចុងក្រោយសូមអរគុណចំពោះការទស្សនាវីដេអូមួយនេះហើយលោកអ្នកអាច Subscribe មកកាន់ Channel YouTube របស់យើងខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត